រឿងព្រះនាងតមសំនួរចំណានជាក្មេងចូលចិត្តស្ដាប់រឿងនិទានជារៀងរាល់យប់ប៉ារបស់គេតែងតែនិទានរឿងឲ្យស្ដាប់ប៉ាប៉ាកូនចង់ស្ដាប់រឿងនិទានកាលពីព្រេងនាយមានអ្នកកាប់អុស2អ្នកប្ដីប្រពន្ធមានកូន7អ្នកកូនប្រុសពៅមានមាត្រប៉ុនមេដៃប៉ាហេតុអ្វីបានជាកូននោះមានមាត្រប៉ុនមេដៃអើកូនបបពីកូននោះញ៉ាំតិចពេកបានជាវាមិនធំនឹងណាហេតុអ្វីបានជាគេញ៉ាំតិចបបពីគ្រួសារគេក្រអើឥឡូវកូនចង់ស្ដាប់រឿងនិទានឬអត់បាទប៉ាកូនចង់ស្ដាប់តែកូនសុំរឿងផ្សេងរឿងនេះកូនស្ដាប់រួចហើយកាលពីព្រេងនាយត្រពាំងបឹងបួរខាសទឹកអស់មានក្អែកមួយក្បាលហើររោគទឹកផឹកសត្វក្អែកឃើញក្អមមួយមានទឹកកន្លះសត្វក្អែកនោះរកវិធីដើម្បីផឹកទឹកក្នុងក្អមបន្ទាប់មកសត្វក្អែកពំដុំគ្រោះទៅទម្លាក់ក្នុងក្អមមួយដងមួយក្របមួយដងមួយក្របតើក្អែកនោះហត់ឬអត់ប៉ាឥឡូវនេះតើកូនចង់ស្ដាប់រឿងនិទានដែរឬទេកូនចង់ស្ដាប់តែកូនសុំអារឿងផ្សេងរឿងនេះកូនស្ដាប់រួចហើយតើកូននឹងសួរកាត់ប៉ាទៀតឬអត់កូនសន្យាលោកប៉ាបើកសៀវភៅចុះឡើងរួចក៏ចាប់ផ្ដើមនិទានមានពេលមួយព្រះអាទិត្យនិងព្រះពាយក៏បានភ្នាល់គ្នាប៉ាហេតុអ្វីបានជាព្រះអាទិត្យក្ដៅម្ល៉េះអើក្រែងកូនថាឈប់សួរកាត់ប៉ាហើយអីអូកូនច្រឡំបានហើយកូនប៉ាគិតថាកូនស្គាល់រឿងនៅក្នុងសៀវភៅនេះអស់ហើយរីត្រីសុស្ដីកូនបាទប៉ាគេងអោបសៀវភៅរហូតលងលក់កំពុងគេងលក់ស្រាប់តែចំណានលឺសម្រាប់បើកសៀវភៅគេក៏ដើរសំដៅទៅទីនោះចំណានលន់មាត់ម្នាក់ឯងមិនមែនប៉ាទេគឺជាក្មេងស្រីម្នាក់ដែលគេពុំដែលស្គាល់សួស្ដីតើឯងជាអ្នកណាសួស្ដីកូនដៃចម្លែកណាស់ឯងឈ្មោះកូនដៃឬឯងក៏ចម្លែកដែរនាងដៃខ្ញុំមិនមែននាងដៃទេឯងមកពីណាដៃកណ្ដាលហេតុអ្វីឯងមិនឆ្លើយសំណួរខ្ញុំចង្អុលដៃអត់មានអ្វីតាក់ទងនឹងម្រាមដៃទេតើឯងមកពីណាមេដៃទៀតហើយហេតុអ្វីឯងមិនឆ្លើយសំណួរខ្ញុំអញ្ចឹងឯងមិនចូលចិត្តសំណួរម៉ែឬទេខ្ញុំមិនរំខានឯងទេតែខ្ញុំយកសៀវភៅខ្ញុំវិញក្មេងស្រីប្រែទឹកមុខទៅជាញញឹមហើយនិយាយអរគុណឯងហើយតែព្យាយាមសួរសំណួរទោះបីគ្មានចម្លើយខ្ញុំគឺជាតួអង្គនៅក្នុងសៀវភៅនេះហេតុអ្វីបានជាមុននេះឯងមិនឆ្លើយសំណួរនឹងខ្ញុំខ្ញុំជាព្រះនាងតមសំណួរតួអង្គយាយធ្មប់បានហាមពួកយើងមិនឲ្យឆ្លើយចុះហេតុអ្វីបានជាឯងឆ្លើយបាននៅពេលនេះពីព្រោះឯងសួរលើសពី5សំណួរហើយវាលើសនឹងម្រាមដៃរបស់យាយធ្មប់ចឹងហេតុអ្វីឯងមកទីនេះខ្ញុំអត់សុខខ្ញុំចង់ស្ដាប់រឿងនិទានរបស់ប៉ាឯងតែឯងសួរកាត់កត់រហូតរត់តែខ្ញុំស្ដាប់មិនបានសោះត្រៃហើយខ្ញុំតែសួរកាត់ប៉ារបស់ខ្ញុំរហូតប៉ាឯងចង់ស្ដាប់ខ
្ញុំនឹងនិទានឲ្យស្ដាប់ប៉ុន្មានឬខ្ញុំចង់ស្ដាប់ចំណានក៏ចាប់ផ្ដើមនិទានរឿងចៅប៉ុនមេដៃគេនិទានរឿងផងធ្វើកាយវិការផងព្រះនាងតោងសំនួរខំប្រឹងស្ដាប់យ៉ាងជក់ចិត្តពួកគេសប្បាយចិត្តខ្លាំងណាស់អរគុណណាស់សម្រាប់ការនិទានរឿងតែខ្ញុំងងុយកេងហើយរាត្រីសួស្ដីព្រះនាងតោងសំនួរខ្ញុំក៏ងងុយកេងដែរទីបំផុតចំណាននឹងព្រះនាងតោងសំនួរក៏កេងលក់ទៅពេលភ្ញាក់ឡើងចំណានរកព្រះនាងតោងសំនួរមិនឃើញលោកបាក៏ចូលមកដល់តើកូនរកអីហ្នឹងកូនអត់រកអីទេប៉ាឆាប់ឡើងស្លៀកពាក់ទៅសាលាណាកូនចំណានងាកមកញញឹមដាក់សិភើរឿងនិទានក្រោយមកចំណានក៏ស្រស់ស្រូបអាហារពេលព្រឹកបន្ទាប់ពីស្រស់ស្រូបរួចចំណានទៅសាលាជប់បន្ទាប់ចំណានក៏និយាយទៅកាន់លោកប៉ាថាប៉ាជប់នេះខ្ញុំនឹងនិទានរឿងឲ្យប៉ាស្ដាប់វិញតើកូននិទានរឿងអ្វីដែរបាទប៉ាគឺរឿងព្រះនាងតោមសំនួរជប់នោះលោកប៉ានឹងចំណានរីករាយខ្លាំងណាស់បាទសិនជិះលោកអ្នកពេញចិត្តនឹងវីដេអូនេះកុំភ្លេចចុច Like និង Subscribe ដើម្បីបានវីដេអូថ្មីៗមុនគេជានិច្ច